នេះចែត្បូងមកចែដែលចែប្រាប់ថាធម្មជាតិសុទ្ធ 100% វាខុសគ្នាត្រង់កន្លែងនេះ។ កន្លែងនេះមួយវាដាក់ម៉ាក កន្លែងនេះគឺម៉ាក ប៉ុន្តែមកចូលម៉ាស៊ីនពិនិត្យគឺចំហ ហើយខុសគ្នាពីមុខនេះ certificate ពិនិត្យនៅថៃ ហើយខ្ញុំប្រាប់ថាអឺគេយកចូលម៉ាស៊ីនមិនពិនិត្យ មិនមនុស្សមើលទេ ចែនៅតែយកអាខ្លែងមកទៀត ធ្វើឲ្យខូចមួយអស់។ ហើយខាងមុខនេះ អក្សរនេះវាដាក់អឺសំយោគចេញពីកញ្ចក់សេរ៉ាមិក អានេះគឺបោះខ្លែង ហើយនេះបោះចែ ឥឡូវចែមើលទៅ ហើយខុសគ្នាមួយទៀតជាមួយខ្ញុំបង្ហាញឲ្យស៊ីនឲ្យ ដោយអ្នកទិញបោះទិញពីខ្ញុំទៅ វាទិញពីរដល់អញ្ចឹងទៅ ខ្ញុំមិនដឹងថានិយាយមិនមួយគេដែរ ហើយគេទាយកលុយវិញ ហើយជាប់មួយអាស៊ីនមកជាមួយ ហើយឲ្យផ្ញើស៊ីនឲ្យគេវិញ។ ហើយនេះបោះស៊ីនគេ ស៊ីនគេនេះខុសគ្នា នេះអាស៊ីនគេផ្ញើមក ស៊ីននេះកន្លែងនេះគឺគេដាក់ origin option Cambodia ប៉ុន្តែបោះចែអត់ដាក់ឲ្យទេ នេះខុសគ្នាត្រង់នេះ។ ខ្ញុំមើល ខ្ញុំដាក់វីដេអូឲ្យ នេះខុសគ្នាត្រង់កន្លែងនេះ អានេះបោះខុសគ្នាត្រង់នេះ កន្លែងម៉ាក កន្លែងរីម៉ាកនេះអត់ដាក់ទេ កន្លែងនេះគេដាក់ម៉ាស៊ីន ហើយគេភ្ជាប់ឲ្យមើលបញ្ជាក់ឲ្យច្បាស់ ហើយផ្ញើគេវិញ ហើយម៉ាស៊ីន ហើយខាងមុខគេដាក់កន្លែងអក្សរនេះគេដាក់ original zircon ប៉ុន្តែបោះចែវិញ បោះបងវិញគឺដាក់តែសំយោគចេញពីកញ្ចក់សេរ៉ាមិក ដល់អញ្ចឹងទៅគេផ្ញើមកឲ្យវិញ ហើយធ្វើឲ្យខូចមួយ ដល់អញ្ចឹងទៅខូចមួយ ហើយប្រាប់ហើយប្រាប់ទៀតថាគេយកចូលម៉ាស៊ីន។ អរគុណច្រើន។